ស្រោបហើយហើយបានពាក់ដមកអូហើយអ្វីដែលជានេឧបនិស័យណាវានៅតែជាឧបនិស័យចឹងគ្រាន់តែចង់បង្ហាញបងប្អូនឲ្យឃើញឲ្យយល់ថាពេលខ្លះសេចក្តីសុខកើតចេញពីចិត្តនឹងឯងមិនមែនកើតចេញពីអ្វីទេហើយអ្វីដែលបងប្រាថ្នាដែលមនុស្សចង់បានទោះជាមានប្រាក់មានថវិកាមានលុយរោគមិនបានហេតុអីបានជាខ្ញុំបង្ហាញថានប់ឫស្សីនេះឲ្យមើលណាខ្ញុំកាត់ឲ្យនៅសល់ប៉ុណ្្នឹងមួយទៀតគឺខ្ញុំជ្រាកមួយទៀតគឺខ្ញុំជ្រាកជ្រាកឲ្យអស់ហើយណាខ្ញុំជ្រាកឲ្យខ្ញុំសក់ទៀតតែខ្ញុំទុកឆ្នាំងនៅលើនេះឲ្យវាការប្រែពណ៌របស់វាយ៉ាងម៉េចវាសំខាន់នេះគ្រាន់តែជំនុកសីដែលខ្ញុំសកចេញមក2បាទមួយខ្ញុំសកមួយទៀតខ្ញុំអត់សកអីពួកខ្ញុំទុកដើម្បីបង្ហាញណាទុកដើម្បីបង្ហាញឥឡូវខ្ញុំស្រោបបានសម្រាប់ចា៎ហើយអរគុណបងជាងស្រោបមែនតើដែលជួយស្រោបឲ្យចឹងមកបានយកមកធ្វើជាបន្តោងពាក់នេះមានតែចង់បានអ្វីទៀតហើយណាថ្ងៃគ្រាន់តែចែកជូនបងប្អូនទស្សនាកសានលេងណានៅប៉ុនណូអែលនេះខ្ញុំមិនមែនអ្នកកាន់សាសនាយេស៊ូវទេប៉ុន្តែខ្ញុំក៏ធ្លាប់ដែរប៉ុន្តែខ្ញុំអ្វីដែលខ្ញុំរៀនពីយេស៊ូវគឺតាក់ទងនឹងពីចិត្តមួយដែលល្អអញ្ចឹងក៏សូមជូនពរឲ្យបងប្អូនទាំងអស់ណាមានសេចក្តីសុខសេចក្តីចម្រើនបាទទាំងថ្ងៃបុណ្យអែលឆ្លងឆ្នាំសកលបាទចូលឆ្នាំចិត្តនិងចូលឆ្នាំថ្មីខាងមុខបាទអរគុណណា